បាទមើលបាទមើលច័ន្ទឡើងឈឺចាប់ឈូលព្រឹសចេញភ្លើងឯងមើលអានេះរូបអីគេនេះរូបអីគេ រូបមនុស្សហាលតែបើសិនមិនរូបនេះ អឺ ទៅទៅហាលសាច់វិញ មើលទៅហាលសាច់វិញអញ្ចឹងដោយសារតែពាក្យសាច់ហ្នឹងពាក្យសាច់ខ្មែរយើងហ្នឹងវាមានន័យហើយណែណែវាមានន័យគ្រប់គ្រាន់ហើយហើយវាមានសំឡេងរបស់វាហ្នឹងស្រដៀងទៅនឹងពាក្យភាសាចិនពាក្យមួយហ្នឹងអឺយើងអានថាសៃអានមើល សៃ សៃ អូ សៃ សៃ បកថាម៉េច ហាល Okay មិនសៃបកតែសាច់ទេណា No សៃគឺយើងបកថាអាដល់ពេលហាលកៅអៅគេសៃ evil សៃ 对吧 衣服 សៃ evil Okay អញ្ចឹងយើងនឹងយកអាពាក្យសៃហើយនឹងពាក្យសាច់ហ្នឹងភ្ជាប់វាជាសាច់មួយអឥឡូវយើងអានទាំងអស់គ្នាបាទចង់ភៅម្នាក់យកសាច់ដែលទើបតែប្រឡាក់រួចហ្នឹងទៅសៃដោយសារពាក្យហាថ្ងៃយើងចេះហើយអញ្ចឹងយើងដូរពាក្យខ្មែរហ្នឹងទៅជាពាក្យអីគេ សៃ ចិន okay ណាទៅសាច់តែនេះជាវិធីដែលគាត់ថាសាច់នេះមើលទៅដូចជាការថាខោអាវ okay សាច់វាមានសលេងស្តៀងទៅនឹងពាក្យថាអឺសាច់របស់ខ្មែរយើង okay អញ្ចឹងសួរថាឥឡូវពាក្យថាហាកៅអៅចិនទៅម៉េច សៃ តែ okay វាមានតំណែងវាមានសាច់រឿងគ្រប់គ្រាន់ដើម្បីយើងចងចាំអត់ងាយភ្លេចទេណាគ្នាថ្ងៃក្រោយឲ្យឃើញសាច់នឹកឃើញដល់ពាក្យអីគេ ហាល ហាលអីគេ ហាលសាច់ ចិនថាម៉េច សៃ Okay ឥឡូវយើងចេះមកពាក្យ okay okay ឥឡូវយើងចូលដល់ពាក្យទី2ពាក្យអីគេមើលអាហ៊ានពាក្យអី អេដល់សិដូចពាក្យទី2ពាក្យប្រ ច័ ច័ន ន្ទអូឥឡូវយើងមករៀនថាតើប្រច័នចិនថាម៉េចចេះអត់ឥឡូវអត់តន់ដឹងទេមែនទេ បាទ ឥឡូវយើងមើលរូបភាពទាំងនេះអរូបភាពហ្នឹងយើងមើលយល់អត់មិនដែរគាត់នេះបែបនេះប្រច័នក្នុងសារគាត់មែនអត់ បាទ បាទមើលបាទមើលប្រច័នឡើងឈឺចាប់ឈូលព្រឹសចេញភ្លើងពីក្នុងត្រចៀកមុខឡើងខៀវក្រហមតែតមែនទេ បាទ Okay អញ្ចឹងតើយើងត្រូវយករូបភាពមកផ្ទាំងនេះដើម្បីមករៀនពាក្យចិនដោយរបៀបម៉េចអញ្ចឹងពាក្យសម្រាប់យើងយកមកភ្ជាប់ហ្នឹងរូបភាពមិញយើងមើលយល់ថាម៉េចគាត់ប្រច័នខ្លាំងរហូតដល់ឯឈឺឈឺឈួលអាយើងយកពាក្យថាឈឺឈួលឈឺចាប់ហើយឈួលឈួលដែរឈួលដែរញ៉ាំខ្ញីដែរញ៉ាំខ្ទឹមអីឈួលមែនណាប៉ុន្តែរូបភាពនេះវាបំប៉ោងសាច់រឿងឈួលចេញភ្លើងតាមមាត់ចេញផ្សែងតាមត្រចៀកមកបាទឈឺឈួល អញ្ចឹងពាក្យឈឺឈួលហ្នឹងសួរថាយើងស្ដាប់យល់អត់វាមានន័យគ្រប់គ្រាន់សម្រាប់យើងអត់យល់ហើយបើសិនជាយើងអត់យល់យើងអាចមើលរូបភាពយើងអាចយល់បានមែនអត់រូបភាពយើងអាចយល់បានថាឈឺឈួលហ្នឹងមានរូបភាពរបៀបម៉េចយើងចាំអត់យើងចាំពាក្យឈឺឈួលហ្នឹងអត់ សៃ បើសិនជាយើងចាំហើយយើងអាចយកវាមកភ្ជាប់ជាមួយនឹងពាក្យប្រច័នដោយសារតែពាក្យប្រច័ននៅក្នុងភាសាចិនគឺយើងអានថាឈឺឈឺឈូអានមើលឈឺ ឈឺឈូ ឈឺឈូមែនទេ ឈូ ឥឡូវអានឈឺឈួលមើល ឈឺឈួល ស្រៀងគ្នាអត់ យ៉ាដល់សិស្តៀងគ្នាតា ស្រៀងគ្នាមែនទេបើសិនជាវាស្រៀងគ្នាយើងអាចយកវាទៅបង្កើតជាសាច់រឿងនេះអាសាច់រឿងហ្នឹងមិនមែនស្រួលបង្កើតទេណាគឺខ្ញុំអង្គុយគិតបាទឥឡូវអ្នកទាំងអស់គ្នាយើងអានសាច់រឿងទាំងអស់គ្នាបត់ម្នាក់ឈឺចាប់ខ្លាំងរហូតដល់គាត់ឈឺឈឺចាប់ឈឺឈួលឈួលភ្លើងជួផ្សែងចេញពីក្បាលដោយសារតែគាត់អីគេប្រប្រច័នឥឡូវដោយសារពីប្រច័នយើងចេះហើយដោយសារតែគាត់អីគេគាត់ឈឺឈួលរហូតដោយសារតែគាត់អីគេ ប្រច័ន ប្រច័នយើងចេះហើយនិយាយពាក្យចិនវិញ ឈឺឈូ Okay ដោយសារតែគាត់ឈឺឈប់ពេលឃើញសង្សាររបស់គាត់នឹងនៅជាមួយប្រុសផ្សេងចប់ ឡាស៊ឺខ្ញុំមានអារម្មណ៍ថាស្ដាប់ពីហ្នឹងហើយវារៀងវែងឆ្ងាយនេះ ឆ្ងាយហ៎ ប៉ុន្តែខ្ញុំមានអារម្មណ៍ថាមួយយ៉ាងដែរ អឺ ឆាប់ចេះ ចេះ ដូចពាក្យហាលមិញខ្ញុំចេះអឺមិនគេសៃ អ ហើយពាក្យប្រច័នហ្នឹងខ្ញុំចេះឈឺឈូ Okay ចាំហើយចាំហើយចាំហើយណា បាទ ភ្លេចទេស្អែកក៏ភ្លេចដែរយើងក្រោយក៏ភ្លេចដែរ មើលមើលឡាស៊ឺតទៀតមើល អឥឡូវសល់មួយទៀតមួយទៀត okay ឥឡូវចូលដល់ពាក្យទី3បាទអ្នកមើលពងលូការចប់ពីអ្នកហ្នឹងគាត់ចប់ឯងឥឡូវយើងសល់អីគេបើពាក្យទៀតពាក្យអីគេពាក្យអីគេលើអាគេ ពាក្យគ្រើម គ្រើមតោះ គ្រើម អញ្ចឹងឥឡូវយើងនឹងមករៀនពាក្យគ្រើមភាសាចិនថាម៉េចសម័យមើលថាជាងឈើម្នាក់គាត់កំពុងតែឈូសឈូសចោលតោះណាត់ឈូសចោលនៅបន្ទះឈើមួយដុំឲ្យវារៀបស្មើបន្ទះឈើមិញវាមិនដែរ គ្រើម គ្រើមអញ្ចឹងគាត់សម្រេចចិត្តថាឈូសចោលតែទោះបីជាគាត់ខំឈូសចោលអាកន្លែងដែលមិនស្មើមិនក៏ដោយទោះបីគាត់ខំប្រឹងយ៉ាងណាក៏ដោយឈើហ្នឹងវានៅតែគ្រើមដដែលវានៅតែគេឈូសចោលគាត់ឈូសចោលប៉ុន្តែវានៅតែឈូសចោលវានៅតែ គ្រើម គ្រើមដោយសារគ្រើមយើងចេះហើយគឺនិយាយថាវានៅតែ ឈូ ឈូសចោលខំឈូសចោលមិនក៏វានៅតែ ឈូឆោ ឥឡូវគ្រើមចិនល្មិច ឈូឆោ មកគ្នាយើងតែមើលវីដេអូនេះបាទចង់រៀនភាសាចិនចង់ឆាប់ចេះបកប្រែចង់ឆាប់ចេះសន្ទនាដោយកូនសិស្សនៅក្នុងថ្នាក់ណាអ្នកគ្នាឃើញវីដេអូចឹងអាចតាក់ទងមកលសឺបានបច្ចុប្បន្នលសឺមានបើកថ្នាក់ថ្មីពេលយប់យើងមានបន្ថែម1ម៉ោងទៀតចំពោះសិស្សថ្មីម៉ោង7 8ហើយ9កន្លះ10កន្លះយប់ពេលថ្ងៃត្រង់យើងមានម៉ោង12 1 1 2 2 3បាទអ្នកគ្នាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបានណាបាទ okay អរគុណច្រើន 谢谢។